បាទទូនិជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិអន្តរជាតិរបស់ទូទូប្រញ្ញុបាទសម្រាប់ឯព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺកីឡាករលេងក្នុងតំណែងខ្សែបម្រើប្រយុទ្ធរបស់ក្លឹបបឹងកេតម្នាក់ដែលមានឈ្មោះថាឈុនសិទ្ធិរតគឺប្រកាសលាឈប់ក៏ដូចជាផ្ជួសស្បែកជើងពីការប្រកបអាជីពនៅលើវាលស្មៅនេះហើយបន្ទាប់ពីរូបគេបានលេងរយៈពេលជាង10ឆ្នាំមកនេះកីឡាករឈុនសុធិរតដែលលេងនៅក្នុងតំណែងខ្សែបម្រើប្រយុទ្ធដ៏សំខាន់របស់ក្លឹបបឹងកេត FC បានប្រកាសជួញនិវត្តជាកីឡាករហើយបន្ទាប់ពីប្រឡូកអាជីពលើវាលស្មៅហាលក្តៅហាលភ្លៀងអស់រយៈពេលជាង10ឆ្នាំកន្លងមកនេះការប្រកាសជួញស្បែកជើងជាកីឡាករនេះបានធ្វើឡើងក្នុងចំនួនបិទលីកកម្ពុជារាជធានីក្រុងបឹងកេតនិងក្រុងភ្នំពេញក្រោនលើទីលានពហុកីឡាដ្ឋានជាតិកាលពីពេលថ្មីៗនេះគណៈដែលបង្កើតបានចាញ់ក្រុមភ្ញៀវគឺភ្នំពេញក្រោននៅក្នុងលទ្ធផលគឺ2-1គូបញ្ជាក់ថាម្ចាស់អាវលេខ16នេះបានផ្លាស់មកលេងឲ្យក្រុមបង្កើតកាលពីឆ្នាំ2013ក្រោយលេងឲ្យក្រុមបៀបរ៉ាយូណៃតេដអស់រយៈពេល7ឆ្នាំបើគិតចាប់តាំងពីឆ្នាំ2007មកក្រោយផ្លាស់មកក្លឹបដែលមានប្រភពពីខេត្តកំពង់ចាមសិទ្ធិរតបានរួមចំណែកកសាងសមិទ្ធផលល្អៗជាច្រើនជាមួយនឹងបង្កេតទោះបីមិនសូវមានគេឈ្មោះល្បីដូចមិត្តរួមក្រុមមួយចំនួនក៏ដោយពិសេសគឺគេធ្លាប់ជួយបង្កេតលើកពានលីកកំពូលកម្ពុជាពីលើកាលពីឆ្នាំ2016និងឆ្នាំ2017និងជួយក្រុមឡើងវគ្គផ្ដាច់ព្រាត់ពីនឹងវ៉ាន់មេគង្គក្លឹប Championship ឆ្នាំ2017ថែមទៀតផងបាទទោះបីសិទ្ធិរតបានប្រកាសជួញនិវត្តន៍ពីទីលានប្រកួតក៏ពិតមែនប៉ុន្តែគេបានបញ្ជាក់ថាខ្លួនមិនតំណាងឆ្ងាយពីបាល់ទាត់នោះទេពលគឺគេនឹងព្យាយាមពង្រឹងចំណេះដឹងដើម្បីបំពេញការងារជាគ្រូជំនួយរបស់គ្រូបង្គោលក្លឹបបឹងកេតបន្តទៀតយ៉ាងណាមិញក្លឹបបឹងកេតក៏បានថ្លែងអំណរគុណចំពោះការខិតខំប្រឹងប្រែងរបស់កីឡាករចាស់វស្សារូបនេះដែលបានខិតខំប្រឹងប្រែងជួយក្លឹបក្នុងនាមជាកីឡាករនេះពេលកន្លងមកផងដែរបកសុមបញ្ជាក់ជូនផងដែរថាកីឡាករលេងក្នុងតំណែងបម្រើប្រយុទ្ធគឺឈុនសិទ្ធិរតក៏បានបង្ហាញខ្លួនមួយប្រកួតក្នុងក្រោយនៅពេលដែលក្រុមបង្កេត FC គឺបានចាញ់ភ្នំពេញក្រោននៅក្នុងលទ្ធផល 2-1 នៅក្នុងបញ្ចប់លីកនៃការប្រកួតពានរង្វាន់លីកកំពូលកម្ពុជាប្រចាំឆ្នាំ2018នៅពហុកីឡដ្ឋានជាតិផងដែរកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយសេភូមតេកណូឡូជី